ស្ងាត់ស្ងាត់មេម៉ាយកូនមួយឡោមលក្ខណាភ្ជាប់ពាក្យបាត់ក្រោយស្វាមីស្លាប់បានមួយឆ្នាំអស់លោកនាងនិងប្រិមិត្តជាទីមេត្រីជឿជាក់ថាលោកអ្នកពិតជាបានស្គាល់ជាមួយនឹងតារាសម្ដែងស្រីដែលមានរូបសម្រស់ស្រស់ស្អាតមិនធម្មតានោះចាគឺឡោមលក្ខណាដែលត្រូវបានស្វាមីបាត់បង់ជីវិតចោលកាលពីឆ្នាំមុនដោយសារតែជួបគ្រោះថ្នាក់ចរាចរណ៍ដែលធ្វើឲ្យមហាជនជាច្រើនក៏ដូចជា fan fan ពិតជាសង្វេគនៅក្នុងចិត្តយ៉ាងខ្លាំងខណៈដែលនាងត្រូវដើរតួនាទីជាម្ដាយផងនិងឪពុកផងមើលថែកូនតែម្នាក់ឯងយ៉ាងណាមិញកន្លងផុតទៅរយៈពេល1ឆ្នាំហើយក៏ស្រាប់តែលេចធ្លាយនៅរូបភាពប៉ុន្មានសន្លឹកលេចឡើងនៅលើបណ្ដាញសង្គមដែលធ្វើឲ្យមហាជនជាច្រើនមានការភ្ញាក់ផ្អើលតែម្ដងដែលក្នុងនោះគឺជារូបភាពកំរងកាលក្នុងថ្ងៃភ្ជាប់ពាក្យរបស់នាងដែលធ្វើឡើងកាលពីថ្ងៃទី30ខែធ្នូឆ្នាំ2020កន្លងទៅនេះជាមួយនឹងអនាគតស្វាមីថ្មីទន្ទឹមនឹងនេះដែរក្រោយពីឃើញបែបនេះមានហ្វេនជាច្រើនក៏បានអបអរសាទរទៅដល់នាងគ្រប់គ្នាដែលមានអ្នកជំនួសបៃដងថ្មីក៏ដូចជាមើលថែនាងនិងកូនផងដែរ